ហេឡូឥឡូវចូលក្នុងព្រៃហើយនេះយើងមកដល់ក្នុងព្រៃហើយហើយយើងបានបាញ់រូបភាពបានខ្លះហើយរូបភាពសង់ចោះទៅល្បាតព្រៃហើយនឹងរូបភាពដើមឈើមួយចំនួនជាពិសេសគឺប្រភេទដើមឈើប្រណិតមានដូចជាកញ្ញូងជាដើមដែលយើងឃើញថាល្អហើយកំពុងតែប្រឈមនឹងការរុករានសន្ទ្រានពីសំណាក់ជនខិលខូចយើងសង្ឃឹមថាពួកគាត់នឹងមានការគិតពិចារណាឡើងវិញហើយចូលរួមថែរក្សាទាំងអស់គ្នាបងណាអត់ហត់ហើយហើយស្វាកាមេរ៉ាកាមេរ៉ាមួយវ៉ាលី1ទៅយល់តែចាំប៉ុណ្្នឹងសិនហើយចាំជួបគ្នានៅអូយបេបាយអេyou